សូមស្វាគមន៍ដែលចូលមកកាន់ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទនឹងធ្វើការជម្រាបជូននូវអត្ថបទមួយដែលមានចំណងជើងថាក្នុងផ្ទះមានបាពុកម៉ែបងប្អូននៅកើតឆ្នាំចឬក៏អ្នកស្គាល់អ្នកណាដែលមានកំណើតកើតឆ្នាំចគាត់មានចំណុចដ៏អស្ចារ្យក្រាន់បើចំពោះពុកម៉ែបងប្អូនដែលមានអ្នកផ្ទះដែលមានកំណើតកើតឆ្នាំនេះកុំភ្លេចបាទជួយបួងសួងបែរបន់ដើម្បីឲ្យគាត់បាទរឹតតែមានចំណុចដ៏អស្ចារ្យកាន់តែច្រើនចំពោះការទូទាយនេះដែរគឺទូទាយដោយលោកគ្រូចិនដ៏ល្បីឈ្មោះបាទដែលគាត់មានជំនាញខាងទូទាយគាត់នឹងធ្វើការបកស្រាយចំពោះពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំចអញ្ចឹងហើយកុំឲ្យខាតពេលយូរខ្ញុំបាទនឹងធ្វើការបាទជម្រាបជូននៅអត្ថបទទាំងស្រុងដូចតទៅផ្អែកលើការទូទាយរបស់បាទគេហទំព័រតៃវ៉ាន់ Subscribe បានប្រាប់ឲ្យដឹងថាមនុស្សកើតឆ្នាំចជាប្រភេទមនុស្សរឹងរូសចរិតមេគេហើយចង់ធ្វើអ្វីតែងតែបាក់សំយងក្បាលធ្វើភ្លាមភ្លាមមិនសូវជាបានគិតមុខគិតក្រោយបាក់ឲ្យបានវែងឆ្ងាយទេតែចំពោះរឿងអនាគតរបស់គេគឺគេគិតបានវែងឆ្ងាយណាស់ទោះជាយ៉ាងណាក៏ដោយមនុស្សឆ្នាំចនេះមានចំណុចល្អមិនតិចផងដែរទី1គឺបាក់រុះរាយមឹងម៉ាត់ស្ងប់ស្ងាត់គួរឲ្យទុកចិត្តគួរឲ្យស្រឡាញ់និងងាយមិនពឹងពាក់កាលបើអ្នកមកពឹងពាក់នោះចេះអែបអបលួងលោមឬក៏ចាក់ខ្សែឲ្យច្រើនបន្តិចព្រោះមនុស្សឆ្នាំនេះបើកាចរៀងបើតក់មកបន្តិចបើស្លូតវិញនិយាយថាធ្វើឲ្យមនុស្សចង់នៅក្បែរអត់ចង់ដើរចោលមួយជំហានណាឡើយស្របជាមួយគ្នានេះដែរមនុស្សប្រុសមនុស្សស្រីដែលកើតបាក់ចំឆ្នាំចរនេះពូកែមានរឿងគិតច្រើនអន់ចិត្តច្រើននិងអបសុកបាទច្រើនផងដែរហើយបើគេចូលចិត្តធ្វើអ្វីគឺចូលចិត្តខ្លាំងបំផុតលុះឈប់គឺស្ងាត់ឈឹងតែម្ដងដោយសារតែបែបនេះហើយកាលបើគ្រួសារមួយមានបាទអ្នកដែលមានកំណើតកើតនៅក្នុងឆ្នាំចជាសមាជិកគ្រួសារនោះនឹងមានរឿងល្អល្អកើតឡើងជានិច្ចគឺត្រង់ថាឆ្នាំចរនេះស្រឡាញ់ស្អាតគេនឹងធ្វើឲ្យផ្ទះសំបែងដែលគេរស់នៅនោះស្អាតជានិច្ចហើយមួយវិញទៀតគឺគេមឹងម៉ាត់ហេតុដូចនេះគេនឹងធ្វើតែរឿងដែលមានប្រយោជន៍ដល់ក្រុមគ្រួសាររបស់គេជានិច្ចបើជាគ្រួសារគេមានបញ្ហា
គេមិនឈោអោបដៃមើលទេគេនឹងរុរះស្វាត់ស្វែងប្រញាប់ប្រញាររិះរកវិធីជួយដោះស្រាយយ៉ាងឆាប់រហ័សហើយបើរឿងណាគេជួយមិនបានគេនឹងប្រឹងប្រែងរិះរកមនុស្សដទៃមកជួយឲ្យទាល់តែបានមនុស្សឆ្នាំចរនេះគឺជាសមាជិកមួយរូបដែលចង់បានការសរសើរពីក្រុមគ្រួសារចំពោះការហ៊ានលះបង់គ្រប់បែបយ៉ាងរបស់គេដើម្បីឲ្យតែក្រុមគ្រួសាររបស់គេរីកចម្រើនទៅមុខមានសេចក្តីសុខនិងមានសុភមង្គលជានិរន្តរ៍តទៅដូច្នេះហើយពុកម៉ែបងប្អូនដែលមានកំណើតកើតនៅក្នុងឆ្នាំចរគឺត្រូវបានលោកគ្រូចិនបាទដែលមានឈ្មោះល្បីគាត់បានបកស្រាយអំពីបាទកត្តាមួយចំនួនដែលមនុស្សឆ្នាំចរនេះមានហើយជាចំណុចល្អល្អដែលពុកម៉ែបងប្អូនត្រូវតែដឹងក្រុមគ្រួសារដែលមានបាទមនុស្សឆ្នាំចរមិនថាបាទជាបងជាប្អូនឬក៏ជាមនុស្សដែលយើងស្គាល់ក៏យើងអាចជួយបួងសួងបែបបនបាទជំនួសគេដើម្បីឲ្យការទុតិយបាទរបស់លោកគ្រូចិននេះរឹតតែឆុតថែមទៀតហើយចំពោះនាថ្ងៃអនាគតមនុស្សដែលមានកំណើតកើតនៅចំបាទឆ្នាំចរនេះដោយសារតែភាពក្លាហាននិងមឹងម៉ាត់និងការចេះគិតគូរវែងឆ្ងាយចំពោះអនាគតរបស់គេនេះហើយតើបមនុស្សឆ្នាំចរនេះនឹងคลายទៅជាបុគ្គលបាទដ៏ឆ្នើមឬក៏អ្នកជំនួញដ៏ជោគជ័យម្នាក់ជាពិសេសនោះគឺជាមួយនឹងទ្រព្យធនមាសប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់ផងដែររាល់ការប៉មប្រាថ្នារបស់មនុស្សឆ្នាំចរគឺសុទ្ធតែបានសម្រេចទាំងអស់ព្រោះអីយោងទៅតាមការបកស្រាយក៏ដូចជាការរៀបរាប់របស់លោកគ្រូយើងអាចសន្និដ្ឋានបានថាមនុស្សដែលមានកំណើតកើតនៅក្នុងឆ្នាំចរនេះជាមនុស្សដ៏អស្ចារ្យបំផុតអញ្ចឹងហើយបាទត្រណមម្យ៉ាងចំពោះមនុស្សឆ្នាំចរគឺមិនត្រូវមានអំនួតខ្លាំងពេកទេព្រោះអីប្រសិនបើយើងមានអំនួតខ្លាំងគឺធ្វើឲ្យយើងអាចប្រាជ័យក៏ដូចជាបាទនឹងជួបរឿងបាទសួយធំជាក់ជាមិនខានហើយចំពោះអ្វីដែលខ្លួនមានឬក៏សមត្ថភាពពិសេសរបស់ខ្លួននឹងមិនត្រូវមានគំនិតរិះគន់អ្នកដទៃក្នុងនៃចរណានជានេះជាដាច់ខាតអ្នកត្រូវគិតរឿងបាទល្អល្អឲ្យបានច្រើនហើយវានឹងអាចកើតឡើងពិតមែនព្រោះអ្នកជាមនុស្សមានពងជាទេវតាតាំងពីកំណើតរាល់បាទពុកម៉ែបងប្អូនដែលចង់បានអ្វីក៏ដូចជាអ្នកដែលមានកំណើតកើតនៅក្នុងឆ្នាំចរគិតគឺតែងតែបានសម្រេចមិនថាការងារនឹងតូចឬក៏ធំទេហើយប៉ុន្តែពុកម៉ែបងប្អូនក៏ត្រូវតែមានការត្រណមគឺតមដាច់ខាតគឺអំនួតព្រោះអីប្រសិនមកមនុស្សឆ្នាំចរនេះមានអំនួតលើខ្លួនឯងលើការងារក៏ដូចជាអ្វីដែលយើងមាន
វាបណ្ដាលឲ្យយើងហ្នឹងគឺអាចជួបនឹងរឿងសយដូចជាបាត់បង់នៅបាទភាពជោគជ័យរបស់យើងជាក់ជាពំខានសូមពុកម៉ែបងប្អូនដែលមានកំណើតកើតនៅក្នុងឆ្នាំចរទាំងនេះក៏សូមជួយបួងសួងក៏ដូចជាបែបបន់ទាំងអស់គ្នាអញ្ចឹងហើយចំពោះការជម្រាបជូននៅអត្តបទដែលមានចំណងជើងថាក្នុងផ្ទះដែលមានបាឆ្នាំកំណើតកើតនៅក្នុងឆ្នាំចរឬក៏អ្នកស្គាល់អ្នកបានណាម្នាក់ដែលកើតឆ្នាំចរគាត់មានចំណុចដ៏អស្ចារ្យយ៉ាងច្រើននោះគឺត្រូវបានបញ្ចប់ដូច្នេះសូមពុកម៉ែបងប្អូនដែលគ្រប់គ្រងរូបចំបាទសូមជួយចុចប៊ូតុង Subscribe និងចុចបាទប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាទអត្ថបទជារៀងរាល់ថ្ងៃដែលតកតងជាមួយនឹងហោរាសាស្ត្រប្រចាំថ្ងៃបាទព័ត៌មានតកតងជាមួយនឹងសុខភាពនិងសម្រស់ក្បួនទស្សន៍ទាយមួយចំនួនក៏ដូចជាបាទអត្ថបទថ្មីថ្មីដែលខ្ញុំបាននឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរអញ្ចឹងបាទខ្ញុំបាទក៏សូមជូនពរដល់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំទាំង12មិនថាឆ្នាំណាទេឲ្យជួបតែសំណាងល្អនិងប៉ងប្រាថ្នាអ្វីបានសម្រេចដោយបំណងហើយនឹងជួបតែមនុស្សល្អល្អនាំបាទរឿងល្អល្អចូលមកដល់ពុកម៉ែបងប្អូនគ្រប់គ្រប់គ្នាជាពិសេសគឺសម្រេចរាល់ការងារដែលពុកម៉ែបងប្អូនកំពុងតែធ្វើហើយនឹងគម្រោងនឹងធ្វើនៅថ្ងៃអនាគតពីខ្ញុំដុនបូស្កូសូមអរគុណនិងសូមជម្រាបលាយើងនឹងវិលមកជួបពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតនៅអត្តបទបាទក្រោយទៀតបាទសូមអរគុណ